ងប្រទេសវៀតណាមបានឯកភាពគ្នាលើកិច្ចសហប្រតិបត្តិការក្នុងការដំឡើងថ្លៃអង្ករនៅលើទីផ្សារសកលនេះបញ្ជាក់តាមការបញ្ជាក់របស់មន្ត្រីកសិកម្មថៃនៅថ្ងៃទី29ខែសីហាបន្ទាប់ពីកិច្ចចរចាទ្វេភាគីអស់ជាច្រើនខែកន្លងមកនេះយោងតាមសេចក្តីថ្លែងការណ៍មួយដែលបានចេញផ្សាយនៅថ្ងៃទី29ខែសីហាលោកអាឡុងខុនផុតឡាបុតទីប្រឹក្សារដ្ឋមន្ត្រីសហករណ៍និងកសិកម្មថៃបានបញ្ជាក់ថានេះគឺជាលើកដំបូងដែលថៃនិងវៀតណាមបានឯកភាពសហប្រតិបត្តិការក្នុងការដំឡើងតម្លៃអង្ករនៅលើទីផ្សារសកលយ៉ាងណាមិញគេមិនទាន់ដឹងច្បាស់ឡើយថាតើតម្លៃអង្ករនឹងត្រូវចាប់ផ្ដើមបង្កើននៅពេលណានោះទន្ទឹមនឹងនោះលោកអាឡុងខុនក៏បានបន្តថាការសង្ខេបនៃកិច្ចចរចាចុងក្រោយរួមទាំងការផ្ដល់អនុសាសន៍លើការដំឡើងតម្លៃស្រូវនឹងដាក់ទៅរដ្ឋមន្ត្រីកសិកម្មនៃបរទេសទាំងពីរប៉ុន្តែមន្ត្រីថៃរូបនេះមិនបានបញ្ជាក់ពីពេលវេលាឲ្យបានជាក់លាក់នៅឡើយដែលលិខិតនោះត្រូវបានដាក់ទៅរដ្ឋមន្ត្រីឡើយសូមបញ្ជាក់ថាចាប់តាំងពីចុងខែឧសភាមកថៃនិងវៀតណាមបានចាប់ផ្ដើមកិច្ចចរចាមួយដើម្បីពិភាក្សាពីការបង្កើនតម្លៃអង្ករលើទីផ្សារអន្តរជាតិនិងបង្កើនប្រាក់ចំណូលរបស់កសិករផងដែរកិច្ចសហប្រតិបត្តិការនេះគឺបានធ្វើឡើងស្របពេលដែលមានសង្គ្រាមនៅក្នុងប្រទេសអ៊ុយក្រែនដែលធ្វើឲ្យតម្លៃស្បៀងអាហារហក់ឡើងខ្លាំងក៏ប៉ុន្តែតម្លៃអង្ករនៅតែទាបបន្ទាប់ពីចំណាយពេលជាច្រើនខែថៃនិងវៀតណាមបានយល់ព្រមក្នុងការបង្កើនតម្លៃអង្ករលើទីផ្សារអន្តរជាតិនេះ